សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទដែលព័ត៌មានកំពុងតែក្តៅនៅក្នុងប្រទេសកម្ពុជាយើងដែរនោះបាទ Share បន្តបាទស្រឡាញ់ជីវិតពេលដែលមានឆ្កែឬក៏ឆ្មាខាំខ្វាច់ឬក៏ខាំញញអីតិចតួចនេះគឺត្រូវប្រញាប់ទៅចាក់ថ្នាំបសាំងការពារជាដាច់ខាតបាទថ្មីថ្មីនេះបន្ទាប់ពីមានការស្លាប់របស់ក្មេងស្រីម្នាក់ដោយសារតែសត្វឆ្មាខាំរួចមកធ្វើឲ្យមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលនៅក្នុងចំណោមមហាជនយ៉ាងខ្លាំងដោយអ្នកខ្លះមនឹកស្មានថាគ្រាន់តែសត្វឆ្មាខាំក៏អាចបង្កគ្រោះថ្នាក់ដល់ជីវិតបែបនេះសោះនោះទេជាវិញមានការយល់ខុសពីលើបញ្ហានេះយើងសូមលើកយកពីវិធីការពារខ្លួនឲ្យផុតពីគ្រោះថ្នាក់ដល់អាយុជីវិតនៅពេលដែលជួបករណីមានសត្វឆ្កែឬក៏ឆ្មាជ្រូកស្វាក្រចៀវខាំឬក៏ខ្វាច់នោះតាមគ្រូពេទ្យជំនាញនៅមន្ទីរពេទ្យប៉ាស្ទ័របានឲ្យដឹងថាក្រោយពីត្រូវសត្វខាំឬក៏ខ្វាច់ហើយនោះចាំបាច់ត្រូវលាងរបួសដោយទឹកបង្ហូររយៈពេល10នាទីរួចលាងដោយទឹកសាប៊ូដោយឬក៏ដោយប្រើថ្នាំសម្លាប់មេរោគបេតាឌីនបន្ទាប់មកត្រូវទៅចាក់វ៉ាក់សាំងការពារជំងឺឆ្កែឆ្កួតអំឡុងពេល7ថ្ងៃក្រោយពីត្រូវសត្វខាំឬក៏ខ្វាច់នោះមិនត្រូវរំបិតមុខរបួសដែលសត្វនោះខាំឬខ្វាច់ឡើយការទុកចំហមុខរបួសគឺឲ្យប៉ះផ្ទាល់ជាមួយនឹងខ្យល់អាកាសគឺអាចជួយសម្លាប់មេរោគឆ្កែឆ្កួតនេះបានត្រូវដឹងថាសត្វសំខាន់ដែលអាចផ្ទុកមេរោគឆ្កែឆ្កួតរួមមានសត្វឆ្កែឆ្មាជ្រូកស្វាប្រជៀវលក្ខណងឡាហើយក៏មិនត្រូវសម្លាប់សត្វដែលខាំឬក៏ខ្វាច់ឡើយប៉ុន្តែត្រូវទុកតាមដានតើក្រោយពីវាខាំមនុស្សហើយសត្វនោះចាប់ផ្ដើមឈឺឬងាប់ដែរឬទេបើសត្វនោះងាប់គឺត្រូវកាត់ក្បាលសត្វនោះដាក់នៅក្នុងក្លាសេទូទឹកកករួចយកមកប៉ែតប៉ាស្ទ័រដើម្បីវិភាគរកមេរោគឆ្កែឆ្កួតនោះចំពោះអ្នកដែលចូលចិត្តហូបសាច់ឆ្កែក៏អាចឆ្លងមេរោគឆ្កែឆ្កួតដោយមិនដឹងខ្លួនដែរវ៉ាក់សាំងការពារជំងឺឆ្កែឆ្កួតតម្លៃត្រឹមតែ15ដុល្លារតែប៉ុណ្ណោះចាក់មួយចប់ស្មើនឹង3ដងនៅមន្ទីរពេទ្យប៉ាស្ទ័រក្នុងករណីត្រូវថែមវ៉ាក់សាំងបង្ការជំងឺតេតាណូសតម្លៃ3ដុល្លារក្នុង1លីត្របាទសំទោសក្នុង1លើកករណីប្រកាសថាជាសត្វមានជំងឺឆ្កែឆ្កួតខាំឬខ្វាច់ឬក៏ករណីរបួសធំធ្ងន់ធ្ងរឬក៏ករណីនៅផ្នែកក្បាលគឺត្រូវបន្ថែមសារ៉ូមបង្ការជំងឺឆ្កែឆ្កួតតម្លៃ32ដុល្លារទៀតករណីអាយុក្រោមឬក៏ស្មើ15ឆ្នាំសម្រាប់តម្លៃគឺ45ដុល្លារករណីអាយុលើសពី15ឆ្នាំបាទនេះគឺការចេញផ្សាយដោយមន្ទីរពេទ្យប៉ាស្ទ័រដើម្បីឲ្យយើងយល់កាន់តែច្បាស់ពីជំងឺឆ្កែឆ្កួតដែលទើបតែថ្មីថ្មីនេះធ្វើឲ្យស្លាប់បាត់បង់ជីវិតកុមារីម្នាក់ផងដែរបាទគឺយើងគួរតែទៅចាក់ថ្នាំទៅបើសិនជាមានសត្វខាំឬឆ្វាច់គឺជៀសវាងថ្ងៃក្រោយគឺមានបញ្ហាទៅដល់អាយុជីវិតដែលយើងមិនអាចនឹកស្មានទៅដល់ផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា